ក្លេមជាបរំទៅនឹងការធ្វើប្រតិកម្មនៅលើទីផ្សារអន្តរជាតិរបស់កម្ពុជានៅក្នុងរយៈពេល២ខែនៃឆ្នាំ2024នេះមានទំហំទឹកប្រាក់ សរុបប្រមាណជាង8000លានដុល្លារសហរដ្ឋអាមេរិកក្នុងនោះការនាំចេញទំនិញរបស់កម្ពុជាមានទឹកប្រាក់ជិត4000លានដុល្លារខណៈដែលការនាំចូលពីបរទេសមានចំនួនជាង4000លានដុល្លារ អគ្គនាយកដ្ឋានកុយនិងរដ្ឋកោកម្ពុជានៃក្រសួងសេដ្ឋកិច្ចនិងហិរញ្ញវត្ថុបានបង្ហាញស្ថិតិប្រតិកម្មនៃការធ្វើប្រតិកម្មលើទីផ្សារអន្តរជាតិរបស់កម្ពុជាក្នុងនោះសម្រាប់រយៈពេល២ខែក្នុងដើមឆ្នាំ2024នេះការធ្វើប្រតិកម្មទំនិញជាមួយប្រទេសដៃគូសំខាន់ចំនួន20និងបណ្ដាប្រទេសមួយចំនួនផ្សេងទៀតកើតជាទឹកប្រាក់សរុបមានចំនួនជាង8000លានដុល្លារកើនឡើង7.9%បើធៀបរយៈពេលដូចគ្នាឆ្នាំ2020 ជុំវិញការធ្វើប្រតិកម្មអន្តរជាតិនេះក្នុងនោះសម្រាប់ការនាំចេញទំនិញរបស់កម្ពុជាក្នុងដើមឆ្នាំនេះមានទំហំទឹកប្រាក់ជិត4លានដុល្លារកើនឡើងប្រមាណជិត ជប៉ុនជាង235លានដុល្លារអាល្លឺម៉ង់ជាង165លានដុល្លារអេស្ប៉ាញ135លានដុល្លារកាណាដា168លានដុល្លារអង់គ្លេស135លានដុល្លារហូឡង់96លានដុល្លារកូរ៉េខាងត្បូង56លានដុល្លារនិងការនាំចេញទៅកាន់ប្រទេសផ្សេងៗជាច្រើនទៀតចំណែកការនាំចូលវិញនៅក្នុងរយៈពេលនេះដែរកម្ពុជាបាននាំចូលទំនិញមានទំហំទឹកប្រាក់សរុបប្រមាណជាង4000លានដុល្លារកើនឡើងជាង16%ក្នុងនោះការនាំចូលពីប្រទេសចិនមានទឹកប្រាក់ជិត2000លានដុល្លារវៀតណាមជាង600ដល់2លានដុល្លារថៃ 566លានដុល្លារសិង្ហបុរី165លានដុល្លារឥណ្ឌូនេស៊ី174លានដុល្លារតៃវ៉ាន់106លានដុល្លារកូរ៉េខាងត្បូង73លានដុល្លារម៉ាឡេស៊ី75លានដុល្លារហុងកុង65លានដុល្លារក្រៅពីនោះកម្ពុជាក៏បាននាំចូលទំនិញផ្សេងៗពីប្រទេសជាច្រើនទៀតផងដែរ